សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមិននឹកស្មានថាលោកណូបញ្ញរិទ្ធក៏ធ្លាប់បានជួបក្រុមកូរ៉េ BTS នោះទេថែមទាំងបាននៅចិត្តក្បែរទៀតផងតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសលោកណូបញ្ញរិទ្ធចូលសិល្បៈអស់ពេលជាង20ឆ្នាំមកហើយប៉ុន្តែប្រជាប្រិយភាពរបស់លោកនៅតែមានដោយបទចម្រៀងរបស់លោកដែលបានបញ្ចេញសុទ្ធតែមានការគាំទ្រខ្លាំងពីសំណាក់មហាជនក្រៅពីមានអាជីពជាតារាចម្រៀងលោកក៏មានទេពកោសល្យខាងសម្ដែងដោយបច្ចុប្បន្នលោកណប់បញ្ញរិទ្ធទទួលបានតំណែងជាតួឯកនៅក្នុងរឿងភាគថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ហងមាយ៉ាងណាមិញមួយរយៈចុងក្រោយនេះលោកណប់បញ្ញរិទ្ធត្រូវបានគេសង្កេតឃើញថាហាក់ដូចជាចាប់អារម្មណ៍ស្រឡាញ់ពេញចិត្តនឹងក្រុមកូរ៉េ K-pop គឺក្រុម BTS ក្នុងនោះដោយការចង់ដឹងពីមូលហេតុនៃការស្រឡាញ់ចូលចិត្តក៏មានអ្នកគាំទ្រណប់បញ្ញរិទ្ធបានធ្វើការសាកសួរហើយតារាចម្រៀងរូបនេះបានឆ្លើយតបថាលោកក៏ធ្លាប់ជួបនឹងក្រុមនេះផ្ទាល់នៅប្រលានយន្តហោះដែលធ្វើឲ្យអ្នកគាំទ្រទាំងឡាយមានការរំភើបជាខ្លាំងដោយណប់បញ្ញរិទ្ធបាននិយាយថាលោកមានក្រុម BTS ចាប់ផ្ដើមចេញមុខនៅប៉ៃអឺរ៉ុបមកតើបងចាប់អារម្មណ៍មើលពួកគេវិញហើយមានអារម្មណ៍ថាចូលចិត្តពេលបងទៅលេងកូរ៉េក្រុមបងមានគ្នាជិត20នាក់អ្នកចម្រៀងហងមាសទាំងអស់តេញធូ VIP ទៅតែគ្នាបងទៅមានដុំប៉ាសពតគេឲ្យទៅតម្រង់ជួរគាត់ជួនពេលនោះ BTS ហោះឆ្លងពីបរទេសមកតម្រង់ជួរតាមខ្សែ VIP ជាមួយបងដែរពួកគេបិទម៉ាស់មកជិតហើយអ្នកចាត់ការពួកគេមិនឲ្យនរណាថតរូបទេពេលនោះពួកបងនាំគ្នានិយាយថាឮថាក្រុមនេះជាក្រុម BTS ពេលនោះ V ឮសូក៏លើកដៃម្ខាងជាសញ្ញាដោយសួស្ដីមកពួកបងត្បិតតែពាក់ម៉ាស់ចិត្តតែបងចំណាំមុខសក់គាត់ហើយទីបំផុតគាត់បានដោះម៉ាស់ចេញនៅមុខកាមេរ៉ាថតកន្លែងប៉ាសពតដដែលគាត់បានទុកសពប្រាប់គ្នាគាត់ពួកគេក៏ងាកក្រោយមកមើលពួកបងហើយក៏បន្តដំណើរទៅដោយសារអ្នករៀបចំគេតម្រូវឲ្យប្រញាប់លោកបានបន្តទៀតថាក្រៅពីក្រុម BTS ក៏បងមិនដែលមើលដូចគ្នាចាយើងមិននឹកស្មានថាលោកណប់បញ្ញរិទ្ធគាត់ធ្លាប់បានជួបនឹងតារាចម្រៀងដ៏ល្បីនៅប្រទេសកូរ៉េខាងត្បូងនោះគឺក្រុម BTS ដែលគាត់បានជួបនៅចិត្តគ្នាមែនទែនចាគឺយើងនឹកស្មានមិនដល់នោះទេហើយមួយរយៈពេលចុងក្រោយនេះយើងសង្កេតឃើញថាលោកណប់បញ្ញរិទ្ធគឺជាអ្នកគាំទ្រមួយរូបរបស់ក្រុម BTS នេះផងដែរពីព្រោះថាការលេងម៉ូតសក់ក៏ដូចជាស្ទាយតែងខ្លួនគឺកាលពីថ្ងៃមុននោះគឺដូចទៅនឹង V របស់ក្រុម BTS នោះខ្លាំងមែនទែនក្រុម BTS នេះអ្នកដែលជា fan ក៏ដូចជា army របស់ BTS ប្រកាសជាស្គាល់ឈ្មោះទាំងអស់របស់សមាជិកនីមួយៗហើយគឺមានរហូតដល់7អ្នកឯណោះគឺសុទ្ធសឹងតែមានរូបរាងសង្ហាហើយនិងសំឡេងពីរោះទាំងអស់ចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមអធិស្ឋានបើសិនជាការអានរបស់នាងខ្ញុំខុសឆ្គងក៏ដូចជាលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចាសូមអរគុណសូមគោរពលា